ដីគុណដោយសារតែយុវជនភាគច្រើននៅពេលបច្ចុប្បន្នឃើញនិយមមកធ្វើបុណ្យប៉ុន្តែអ្នកខ្លះក៏មិនជាយល់ថាតើធ្វើបុណ្យរបៀបម៉េចដើម្បីឲ្យបានបុណ្យត្រឡប់មកវិញដីគុណអាចជួយយល់បានទេថានៅពេលដែលយើងធ្វើបុណ្យមិនថាធ្វើបុណ្យតាំងពេលពិធីបុណ្យជុំបិណ្ឌឬក៏ពេលធ្វើបុណ្យទូទៅក៏ដោយយើងត្រូវធ្វើចិត្តឬក៏ធ្វើបុណ្យបែបណាដែរទៅបុណ្យផលបុណ្យនឹងបានត្រឡប់មកអ្នកដែលគាត់ធ្វើបុណ្យនឹងវិញព្រះគុណធ្វើបុណ្យវាខុសពីការវាខុសពីទិញដូរសម្ភារៈឬក៏ថាខ្ចីបុលគេការគេអីគេចូលយកចំណងដៃបុណ្យនេះគឺទង្វើល្អសេចក្តីល្អដែលយើងធ្វើប្រកបដោយចេតនាសម្បទាគឺមានន័យថាចិត្តជ្រះថ្លាមុនពេលធ្វើកំពុងធ្វើនឹងធ្វើហើយក៏ជ្រះថ្លាមិនមែនសម្លឹងទោសមិនមែនប្រកបដោយសេចក្តីចំណែនគឺមានវិធីធ្វើនឹងរហូតដល់10របៀបទៅនោះវិធីធ្វើបុណ្យនឹងនោះណាមួយកើតពីការឲ្យទានមួយទៀតកើតពីការសមាទានសិលមួយកើតពីសោតធម៌ភាវនាមួយកើតពីការគោរពជំរាបសួរកោតក្រែងមួយទៀតកើតពីការខ្វល់ខ្វាយជួយបញ្ជូនចានឆ្នាំងមួយទៀតកើតពីការស្ដាប់ធម៌មួយទៀតកើតពីការនិមន្តព្រះសង្ឃជួយសម្ដែងធម៌មួយទៀតកើតពីការធ្វើបុណ្យឲ្យឧទ្ទិសជូនបុណ្យដល់គេមួយទៀតបើគេជូនបុណ្យយើងក៏យើងអនុមោទនាមួយទៀតយើងត្រេកអរតម្រង់ទឹកថេឲ្យត្រង់ថាបើយើងលូកភ្លើងយើងអ្នកក្ដៅយើងអ្នកធ្វើយើងអ្នកទទួល10យ៉ាងហ្នឹងប៉ុន្តែនិយាយដោយសង្ខេបបើយើងធ្វើទានរបស់ដែលយើងធ្វើទៅហ្នឹងគឺគោលបំណងថាបុព្វកេនដល់ព្រះសង្ឃជូនដល់យាយដល់តាដាច់ជារបស់យើងទៅជារបស់គាត់យើងក៏មកលោះអាឡ័យគំសោកស្ដាយជូនដល់គាត់ហើយគាត់យកទៅចាយណាក៏យកទៅគេដល់ប្រសងហើយក៏លោកយតនាយកទៅអានឹងចិត្តអ្នកដែលធ្វើប៉ុន្តែគូបំណងគូលំណងអ្នកខ្លះយើងធ្វើដើម្បីឧទ្ទិសជូនមេដាបៃតាអញ្ចឹងយើងចាត់ទុកថាផ្ញើទៅឲ្យគាត់ជូនទៅនឹងធ្វើពិធីបាំងស្កូលដើម្បីបានបុណ្យដល់មេដាបៃតាធ្វើអ្វីក៏ដោយឲ្យតែយើងលះបង់ដោយចិត្តស្មោះតាំងចិត្តមានគូលំណងច្បាស់លាស់ពីព្រោះបននឹងវាមាន2ផ្នែកមួយផ្នែកធ្វើឧទ្ទិសជូនដល់ពុកញាតិរបស់យើងមេដាបិតាមួយផ្នែកជាការសំសេចក្តីល្អសម្រាប់យើងពាក្យថាធ្វើបនគឺធ្វើសេចក្តីល្អបើរាប់ដែលពឹសស្ដាមាន10យ៉ាងដោយអាត្មាថាមិនយ៉ាងសំបីតែស្ដាប់ធម៌ដោយគោរពសំបីតែជួយជូនចានជូនឆ្នាំងសំបីតែការគោរពការសំពះអ្វីដែលយើងយល់ឃើញថាទង្វើដែលយើងកំពុងធ្វើនេះជាទង្វើល្អអានឹងហើយដែលហៅថាបនកណាកណាដឹកគុណអញ្ចឹងបានន័យថានៅពេលដែលចង់សាងកុសលឬក៏បកផលបុណ្យហ្នឹងមិនមែនតតាប្រណិប័តត្រូវតមកវត្តឬក៏យ៉ាងណាទេដឹកគុណវារឿងសំខាន់បំផុតក្នុងសាសនានេះអបរំហ្នឹងគឺសំខាន់ម៉ែឪយើងឯណោះទេបើម៉ែឪពុកម្ដាយនៅឯផ្ទះយើងគិតតែមកវត្តចោលផ្ទះហ្នឹងខុសទៅវិញទេណាដែលគេមកវត្តហ្នឹងដោយសារម៉ែឪដែលស្លាប់ទៅហើយយើងមកធ្វើតាមរយៈប្រសងបាំងស្គាល់ទៅប៉ុន្តែម៉ែឪនៅរស់យើងជូនម៉ែឪផ្ទាល់នៅផ្ទះនោះធ្វើនៅផ្ទះនោះដាំស្លោជូនម៉ែឪអីពង្រើម៉ែឪជូនបាយទឹកនំចំណីចាស់ទុំទៅប៉ុន្តែដែលគេត្រូវមកវត្តនោះដោយសារយើងមានជីដូនជីតាទៀតនោះជីដូនជីតាដែលស្លាប់ទៅបាក់បែកចែកឋានទៅហើយក៏យើងមកបាំងស្គាល់ដើម្បីឧទ្ទិសកុសលជូនដល់គាត់ជាមួយនឹងព្រះសង្ឃបានគេមកវត្តនោះហើយម្យ៉ាងមកវត្តទៅបានស្ដាប់ធម៌បាននមស្ការជុំគ្នាញ៉ាំងសាមគ្គីធម៌ជួបចាស់ជួបទុំហើយក៏បានថ្វាយអង្គមព្រះគោរពបូជាទលំទលាយនឹងអាចចូលបន់ផ្សេងផ្សេងអីនៅក្នុងកម្មវិធីនឹងមានច្រើនសមាធិផលអីចឹងណាវាបង្កើតពង្រីកឲ្យធំរៀបដូចថាយើងនៅផ្ទះកម្មវិធីយើងវាទូចបន្តិចដល់យើងមកវត្តកម្មវិធីវាធំអញ្ចឹងដូចទៅកណាបាទ